คมรองตัวสนะจังดับรามในขนองเรืองสามกบระบบจูเกลียงจูเกลียงจีตีปรักษาดับบุกไก่บุรุษระบบเลี้ยวไปดัสเตอร์ตะขมินนามเนี่ยอาจเปรียบบ้านมันตาปนกท่านแต่บ้านช่วยนกสู้เอาคลายจีนกมัวแต่ไม่ทำนายคลั่งคลานในขนองสมัยนุพองได้ข้างกล้ามนี้ជាតម្រងទស្សនៈល្បីល្បីទាំង15របស់ជូកលៀងក្នុងរឿងសាមកុក1ចូលរាជការគឺដើម្បីបំរើស័ក្តិ2បារកម្ចាស់ល្អមិនបានធ្វើម្ចាស់ខ្លួនឯងវិញល្អជាង3កម្លាំងយើងរត់តែខ្លាំងទើបគេគ្រប់យើង4កិច្ចការធំទៅពឹងលើឱកាស5កិច្ចការធំទាំងអំបាលសុទ្ធតែចាប់ផ្ដើមនៅពេលតច្រកទាំងអស់6កំហឹងទៅកងជាមួយទៀតបាត់ជារជ្ជចិត្តវិញហើយ7ចាញ់ថាមិនជួចបល់ទទួលការប្រមាថហើយនៅតែរជ្ជដូចទឹក8មិនទាន់ពេលត្រង់វាចិត្តមុន9ទេវតាប្រទានសមត្ថភាពឲ្យចិត្តខាធំប្រកាសជាបានសម្រេច10បាតុភូតប្រែប្រួលលឿនมันអាចមានណា11មិត្តទាំងសងខាងសង្ស័យគ្នាកិច្ចការធំมันបានសម្រេចទេ12បើយើងមិនវេគេគេប្រកាសជាវេយើងគ្រាន់តែងំសក់มันអាចបានទុកទេ13បើស្លាប់អាចដោះស្រាយបញ្ហាបានតាមមនុស្សទាំងអស់សំរោះដើម្បីអ្វី14ខាងក្រោយមិនដឹងมันអាចវិលខ្សែខាងមុខ15មេតបម្នាក់បើមិនចេះមើលតារាសាស្ត្រមិនចេះមើលភូមិសាស្ត្រមិនចេះយុទ្ធសាស្ត្រគឺជាមនុស្សមុខល្ងងបំផុតសូមអរគុណសម្រាប់ការស្ដាប់វីដេអូនេះកុំភ្លេចជួយ Subscribe និងចុចសញ្ញាកណ្ដឹងទាំងអស់គ្នាបានសូមអរគុណនិងគោរពលា